អូហើយបងឯងនេះមកជួយចាក់នំគ្រក់បងនេះអើអូមិនធម្មតាទេបងធម្មតាទេឆ្នាំទៅបោះឆ្នាំលើមកហើយខែក្រចុងភៅដល់គេធ្វើការមកគ្នាយូរដល់ណាចុងភៅទៀតណាចាំលេងហើយបាទតាត្រង់ទៅចាតាត្រង់ទៅចាំឲ្យលើខ្លាចចាប់បានទៅសុំទៅអស់ទីនោះគឺកម្មវិធីដែរបងអូប៉ុនចូលឆ្នាំសកលប៉ុនចូលឆ្នាំសកលហើយថ្ងៃជារៀងរាល់ឆ្នាំតែងតែធ្វើបុណ្យឆ្នាំសកលបាទហើយយើងចូលទៅម្នាក់ម្នាក់ទៅថាគេលក់នៅក្នុងថាទាំងនោះនោះគឺយកទៅកសាងវត្តគេគាត់សំភុសុភាគាត់ហ្នឹងមានព្រះវិហារមាន landscape មានខាខាមានអីសម្រាប់ទាំងអស់បាទបាទថ្ងៃជុំជែកបងប្អូនគ្រប់ទីទីមកចូលរួមដល់ស្អែកថ្ងៃទៀតបងសាយថ្ងៃនេះពូអើយបាទបាទអរគុណច្រើនពូឆ្នាំថ្មីដល់បងប្អូនជាពលរដ្ឋទាំងអស់ណាបានសេចក្តីសុខបាទចម្រើនគ្រប់គ្នាបាទបាទអើយសบายទេបាទសบายតែគេទៅពីឯងអត់ទេចឹងទៅយើងគិតទាំងអស់គ្នានេះនេះអាកំហុសមកនេះថ្ងៃនេះអាទិត្យថ្ងៃសៅបងអាយ៉ៃសួស្ដីលោកស្រីលោកស្រីរតនាអរជនាហើយមកដល់តាំងមកបានមកជួយហ៎មកតាំងមក3មកដល់តាំងមក3ចាំកម្មាកម្មណាទៅមួយនេះកម្មណាកម្មជាងម៉ែអូចុងភៅចុងភៅសុខសบายចុងភៅបាយបងសុខសบายបងអាយនេះថ្ងៃនេះចុងភៅហ្នឹងគេធ្វើគេបងថ្ងៃនេះតាមពីគេអូយកឆ្នាំនេះរវល់ចឹងអូហើយអាំងសាគូឲ្យបងឲ្យទទួលបន្ទុកអាំងសាគូគេឲ្យជួយមើលសាគូអាបាទបាទបាបបផែតែម៉េចចូលឆ្នាំណោះអាយ៉ា5មកម៉ាច់នេះយក6ហ្នឹង5ដែរអាយ៉ា4មកចឹងហើយសមមកថ្លៃប៉ុន្មានវិញ25ដុល្លារ25ដុល្លារ5បាទហើយយើងលក់ហ្នឹងគេជួយយើងយកទៅជួយវត្តមិញហ៎បានបនគេហៅថាមីងបាទកសាងព្រះវិហារបាទនេះសិបបងប្អូនខ្មែរគាត់មកជួយស្ម័គ្រចិត្តដើម្បីបានមួយទៅយកតកសាងព្រះវិហារបាទសិបបានបនណាពួកគាត់បាទ
ចាំណាអូតែនេះឡាយលោកបបគ្រឿងណាយាកន្លែងលក់ស្វាយត្រាំដបមអីបាយដែរបងថ្ងៃនេះមានអារម្មណ៍មិនដែរមានអារម្មណ៍សុបាយចិត្តដោយសារថ្ងៃនេះមានដាច់ហើយនឹងដាច់បងហ៎ហើយបងឯងមកជួយតាំងមកបានមកតាំង11យកចឹងអូហើយគេថ្ងៃហ្នឹងថ្ងៃនេះថ្ងៃនេះបងឲ្យទទួលបន្ទុកហាងគេហេហេហេអូគីបយូអូដាច់អូបូនអូគីបយូមកព្រេនអមៃបេហាមីបេហាមី Don't be scared. នំអានេះនំជើងជ្រូកហើយគេលក់ថ្លៃប៉ុន្មានដែរ1ដុល្លារបាទគេកាប់ហើយគេមកពាក់ហើយគាត់ខាងនោះអីចេញទៀនហ៎ចេញទៀនទៅខាងចេញទៀនលងទៀនបាទអូនោះដែរបាទហេតុនេះទៀតកម្មវិធីយកនេះកម្មថាណាបាទខ្ញុំមកទៅណាទៅណាមកទៅណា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 ទៅតែគឺថាអាបីត្បាល់មិនធម្មតាទេបាទត្បាល់ធម្មតាបាទត្រាប់ដើម្បីនឹងជឿជួយក្នុងលោកផងតែទៅទៀតតាហាត់ជឿស្បាយមែនអ្នកនៅមានតែ
ៃមីងទាំងអស់គ្នាអាយគីយូជាគីយូជាអាយគីទេបងដល់ជ្រូកអីជ្រូកអញ្ចឹងមួយសាច់គោអាំងអូមួយសាច់គោអាំងឡយណាគាត់ទទួលបន្ទុកខាងជ្រូកអូវីដេអូវីដេអូបងប្អូនអរនេះបងប្អូនគេជានេះសិបបងប្អូនខ្មែរយើងមកជុំគ្នាឆ្លងឆ្នាំសកលបាទទៅទៅលើក៏ចាំទៀតឡាយព័រមកយកឆ្នាំមកផ្ើតចឹងព្រោះគួរគាត់មកខ្មែរទៅជួយវត្តបាទចាំមកទទួលបន្ទុកខាងដោតឲ្យគូហ្នឹងហ៎ហ្នឹងហើយអាំងទទួលបាទថ្ងៃទី2ហ៎ទៅតែមានកម្មវិធីទៀតដែរបងអាចអានទៀតតែអានទៀតដល់ច្រើនដល់មនុស្សច្រើនមនុស្សច្រើនហ្នឹងនេះបាទសូមអានហើយនឹងសាច់គោដាក់ដូចនេះបាទហើយនឹងគ្រូក៏ដាក់ចូលបាទដាក់ការមិនដាក់ឆ្ងាញ់ទៀតបាទដាក់ចិត្តគ្រូដាក់ចូលបាទអរគុណបងខ្ញុំដាក់ហើយមកនេះយកដុំថ្មដល់ថតដល់គេដុំថតបានលោកត្រីសុខបាយលោកត្រីបាយធម្មតាអាណិតបងសំភារដល់ហើយនេះទៅម្នាក់ឯងខ្ញុំដឹងចឹងទុកកាមេរ៉ាជួយបាទនេះពេលយប់បាទអូសុខបាយអើយអើយមានពូអូនHey, hey, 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 hey,
រាំមករាំមកពីចានដល់ឡាអីដៅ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 សុខផងសុខផងណា